ជប៉ុននឹងចូលរួមសម្ពាធនៅឥណ្ឌូនេស៊ីជាលើកដំបូងរួមជាមួយអាមេរិកនិងអូស្ត្រាលី នាយឧត្តមរដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida បាននិយាយនៅថ្ងៃពុធទី27ខែកក្កដាថាកងកម្លាំងការ بيه ចិត្តជប៉ុននឹងចូលរួមជាលើកដំបូងនៅក្នុងសម្ពະຍតយោធានៅក្នុងប្រទេសឥណ្ឌូនេស៊ីនៅខែក្រោយខណៈសហរដ្ឋអាមេរិកនិងអូស្ត្រាលីក៏នឹងចូលរួមផងដែរនៅក្នុងជំនួបដោយផ្ទាល់រវាងលោក Kishida និងប្រធានាធិបតីឥណ្ឌូនេស៊ីលោក Joko Widodo មេដឹកនាំទាំងពីរ បន្យយល់ប្រមសហគមន៍យ៉ាងជិតស្និទ្ធបន្ទាំទៀតលើបញ្ហាធម្មពលក្នុងអំឡុងពេលកិច្ចប្រជុំលើកទី2របស់ពួកគេនៅឆ្នាំនេះបន្ទាប់ពីកិច្ចប្រជុំមួយបានធ្វើឡើងការពីចុងខែមេសាលោកគីស៊ីដាបានលើកឡើងថាឥណ្ឌូនេស៊ីគឺជាដៃគូយុទ្ធសាស្ត្រសំខាន់សម្រាប់ប្រទេសជប៉ុនលោកបានបញ្ថាំថាកងកម្លាំងស្វ័យការីរបស់ប្រទេសជប៉ុននឹងចូលរួមក្នុងសម្ពະຍតយោធារួមគ្នា Garuda Sea ដែលនឹងធ្វើឡើងនៅប្រទេសឥណ្ឌូនេស៊ីចាប់ពីថ្ងៃទី1ខែសីហា ហើយជាមួយសហរដ្ឋអាមេរិកអូស្ត្រាលីនិងប្រទេសដតៃទៀតដោយលោកសហរដ្ឋអាមេរិកបានអះអាងថាសមយុទ្ធប្រចាំឆ្នាំដែលជាធម្មតាត្រូវបានធ្វើឡើងរវាងប្រទេសឥណ្ឌូនេស៊ីនិងសហរដ្ឋអាមេរិកនឹងមានចំណុចគួរឲ្យកត់សម្គាល់លើវិសាលភាពនិងទំហំធំជាងឆ្នាំមុនមុនការចូលរួមរបស់ជប៉ុន កាត់ឡើងស្របពេលដែលទីក្រុងវ៉ាស៊ីនតោននិងសម្ព័ន្ធមិត្តក្នុងតំបន់បង្កើនកិច្ចខិតខំប្រឹងប្រែងដើម្បីទប់ទល់នឹងកํานានឥទ្ធិពលរបស់ចិននៅក្នុងតំបន់អនុស្សាស្រ័យប៉ាស៊ីហ្វិកជាមួយគ្នានេះផងដែរលោកគីស៊ីដាបានគូបញ្ជាក់ថាប្រទេសជប៉ុនក៏បានផ្ដល់ប្រាក់កម្ចីដល់រដ្ឋាភិបាលឥណ្ឌូនេស៊ីចំនួន43.60000លានយ៉េនត្រូវនឹង318លានដុល្លារអាមេរិកសម្រាប់គម្រោងហេដ្ឋារចនាសម្ព័ន្ធនិងការកាពីក្រុមហន្តរាយគូបញ្ជាក់ថាប្រទេសឥណ្ឌូនេស៊ីគឺជា ទីផ្សារនាំចេញធំជាងគេទី14របស់ប្រទេសជប៉ុនក្នុងឆ្នាំ2020ដែលមានតម្លៃ9ក្បៀស2000លានដុល្លារអាមេរិកនេះបើយោងតាមទិន្នន័យរបស់មូលនិធិរូបិយវត្ថុអន្តរជាតិផលិតផលរបស់ប្រទេសឥណ្ឌូនេស៊ីនាំចូលទៅប្រទេសជប៉ុនមានចំនួនសរុប14ក្បៀស5000លានដុល្លារនៅឆ្នាំនោះដែលធ្វើឲ្យប្រទេសនេះคลាយជាប្រពន្ធនាំចូលធំបំផុតទី12របស់ជប៉ុន